ចាគ្រប់ជំរាបសួរលោកស្រីនិងកញ្ញាស្វាគមន៍ជាថ្មីមកកាន់កម្មវិធីពេញចិត្តឬអត់វគ្គ2ចាសុខសប្បាយទាំងអស់គ្នាអូណាមីក្រូហ្វូនទៅណាបាត់ចាស្រែកខាងពេកគេផ្ទុះបាសចានេះខ្ញុំកំតាន់សិនចាកំតាន់គេសួរខ្ញុំឆ្លើយតែនឹងនិយាយត្រង់ឯងផាត់ម្សៅដូចសព្រុសម៉េះដូចម្សៅអត់ចូលមុខចឹងតែប៉ុណ្នេះខ្ញុំផាត់របៀបចាស់ឆ្កែ101ចាផាត់ចូលវានេះដាក់ឆ្កែ102ម្ចាស់ឆ្កែហ្នឹងតួអង្គព្រាយហ៎យាយហ្នឹងគាត់សិមពាំទៅវែងខ្ញុំសុកចិត្តធ្វើម្ចាស់ឆ្កែចុះបាទឥឡូវអរគុណសូមអរគុណដល់ចូលដល់កម្មវិធីមើល Pleasant បាទកម្មវិធីរបស់យើងឧបត្ថម្ភ$15,000ផងដែរចាដែលយើងផ្សាយជូនរយៈពេល3ម៉ោងពេញចាវគ្គ1តែ2ម៉ោងទេដល់វគ្គទី2 3ម៉ោងចាកម្មវិធីរបស់យើងគឺមានការចូលរួមจากពីគណៈកម្មការទាំង4ដួងដែលមានសម្រាប់មិនចាញ់គ្នាប៉ុន្មានឡើយបើដូចជាទិសទាំង4គឺលិចកើតជើងត្បូងណានាំត្បូងគឺគណៈកម្មការទិសខាងលិចរ៉ូលីងលិចចាខ្ញុំសូមជម្រាបសួរវត្តមានភ្ញៀវកិត្តិយសទាំងអស់ដែលកំពុងតាមដានកម្មវិធីពេញចិត្តឬអត់វគ្គ2របស់ស្ថានីយ៍ទូរទស្សន៍ My TV ចាសុខសប្បាយជាទេពុកម៉ែបងប្អូនចាសម្ដែងនេះប្រែទៅពីឃើញប្រុសស្អាតទុនភ្លាមនិយាយទៅឯងឥឡូវស្រីទៅមែនតាចាស្រីទៅកាប់ចូលមកដបោដូចគ្រាន់តែពាក់សក់ការ៉េដល់ឥឡូវចេះធ្វើម៉ូតសក់ឥឡូវឡើងស្តុប2ទៀតចាមានកាមេរ៉ាទេបង្រៀននេះដោយសារលោកហុងប្រាប់ដបោប្រាប់ថាចេះគាត់ប្រាប់ថាកុំឲ្យពាក់សក់ប្រុសគ្រាន់តែថាឲ្យសក់ការ៉េតិចទៅឃើញនឹងខ្ជូតចឹងបានស្រួលជជែកគ្នាបន្លែកាត់ខ្ជិលឥឡូវតែងចំហ្មងបងស្រួលស្អាតជាងតោទៀតតែងទៅធម្មតាខ្ញុំគិតអញ្ចឹងណាស្អាតហ្នឹងសម្រាប់តែកញ្ចក់រ៉ូលីនឯងឆ្លោះតែមកកញ្ចក់ហ្នឹងទេបើហ៊ានឆ្លោះកញ្ចក់ផ្ទះគេផ្សេងមុខឡើងបែកហ្នឹងខ្ញុំឆ្លោះកញ្ចក់ខ្លះដាក់លើដីអត់រៀបនិយាយត្រង់រ៉ូលីនឯងខ្ញុំនិយាយឲ្យអស់សាច់ហ្មងមាត់ដូចត្រីសដាយចឹងខ្ញុំនិយាយត្រង់វាអក្រក់ហួសហេតុពេកខ្ញុំហើយថ្ងៃហ្នឹងសប្តាហ៍ហ្នឹងមកអង្គុយឈិតឯងនេះទៀតតែឥឡូវចេះយើងតិចទៀតយើងមានការពិភាក្សាគ្នាពីព្រោះបងមានអាជីពថ្មីអូចាហ្នឹងហើយប៉ុន្តែចេះឲ្យខាងពីករណីគាត់ណែនាំដល់ចាលោក BIG និងអ្នកនាងគង់សុជាតិសិនហើយយើងពីរនាក់ទុកតិចទៀតបាទហើយខ្ញុំបាទ BIG សូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងទស្សនាតាមដានធំមិនសម្លេងធំទៀតទឹកហ្នឹងនៅតែពេញចិត្តឬអត់ក្តាប់មិនសុំភ្លេងតិចមកដល់វគ្គខ្ញុំគឺសុំភ្លេងចាសុំមួយមកយើងក្មេងៗតែបលឹងសូភ្លេងសូមចុះរំលេងប្រហែលរំលេងសុខភ្លេងលើកដែរប្រហែលលើកដែរយើងទាំងអស់សប្បាយអូក្មេងៗតែបលឹងសូភ្លេងសូមចូលរំលេងប្រហែលរំលេងសុខភ្លេងលើកដែរប្រហែលលើកដែរយើងទាំងអស់សប្បាយអេរ៉ូលីនតើអូនមកជាមួយនឹងណាគេដែរខ្ញុំពីជីដូចនៅទំនេរផងណារំកាត់កែពួកឲ្យបងដូចចិត្តអូកាត់កែធ្វើកម្មវិធីពេញចិត្តអត់ថាបានជួបអូនហើយសប្តាហ៍មួយទៀតធ្វើឲ្យបងលងខ្លួនអាចមានពេលទំនេរទៅជាមួយនឹងបងបានអាចមានពេលទំនេរទៅជាមួយនឹងបងបានតែទេរ៉ូលីងអូសេកស៊ីរ៉ូលីងមានផ្លាស់មានពីរសំដៅភ្លេងស្អាតពីព្រោះរ៉ូលីនថ្ងៃនេះគាត់ទៅឲ្យវាឃ្លាដល់ពេលចឹងលោក BIG គាត់កំពុងតែច្រៀងខ្ញុំខ្លាចរ៉ូលីនលើកដៃពួក BIG ឲ្យលើកដៃកុំលើកខ្លាំងពេកព្រោះឃ្លាកខ្មៅណាស់ឃ្លាកខ្មៅណាស់មកពីចាហាងកែសម្ផស្សបង្តុកចាណែនាំនាងខ្ញុំចាឲ្យទៅដល់ជំរុះរួមឃ្លាកចាមានវិធីងាយចាមានអីយកភ្លើងមករោលគាត់ជាដំណំចាគេគាត់ណាគេឃ្លាកគេផ្សេងៗគេគាត់តែលៀបលេងឈូសបាប់បោកគេជំរុះដល់គល់អាឯនេះដកផងតូចផងអត់ងាយដល់ពេលទៅសួរវិជ្ជបណ្ឌិតរបស់ខាងកែសម្ផស្សរបស់ខាងខ្ញុំគេថាមនុស្សនេះមិនងាយកែឡើងទេសម្ផស្សចាអញ្ចឹងក៏យកភ្លើងរោលមិនមែនភ្លើងតែកេះធម្មតាទេអាចក្រាំងហ្គាសទៀតបាទជួកាតក៏ចង់ឲ្យរោមឃ្លៀរ៉ូលីនជ្រួតទៅកំអែភ្នំភ្លើងដាក់ឈប់រោមឃ្លៀដល់ឥឡូវចង់ឲ្យរោមឃ្លៀដោះឡើងវិញមានដាក់ជីអាចគោនិយាយឲ្យគេនិយាយអូនតិចទៀតបងមើលវាស្នាយអូនតិចទៀតបងមើលវាស្នាយអូនចាតែថាឲ្យគេនិយាយតែតិចទៀតបងមើលវាស្នាយអូនឥឡូវជាជីហើយ
đong cha trên bốn số việc số prem và true test này cái chân đặc ó đây cái vuông tay ta tu sna tam giặc cái chợ tôi luôn tu cao phải thế phải chânนี่ขยมสกตกทอมนาจำไหนบางคนสกสบายจีเตจ้าให้บางคนมีสกสบายใช่เป็นอะไรเล่นเลี้ยงกงสุเจียถ้าตั้งเรียบกามาคือถ้าเศร้าเพลย์ใช่เศร้าอย่างไม่ก็เล็กแหลกมาเกยหนูเมียนประเดี๋ยวใช่แหละเชื่อคนเศร้ายังโดยทางเอาเต้เอาแต่ทำมาโจรวมในขนมกรรมวิธีนี้คือเมียเราหมดกระทั่งเรียบจำเสียเปียอย่างไม่โซตีมวยจังเตอห่อสัปดาห์ตีปีเสียไม่จังเตอผัวไอ้อย่างแล้วยังเคยโดนลิ้นในก็เรียบจำคล้วนคือทำบรรจันอย่างนี้เต้จังยังถือแต่ทั่วไม่เอาสะอาดสะซ้ำแต่ดังกรรมวิธีดับใบบองโปนยังเป็นนางกดเคยเอาสะกดจังเมื่อต่อทายยังสะอาดสะอาดสะอาดกรรมวิธียังรอเตี้ยรถไปมีการกรอมตรองกันโดยชนนี้จะเอามาทำแบบนั้นใช่เราเล่นนะจ้าอะไรเจ๊บองปีนซ้ำไงนั่งต้มขู่โจลนะขู่โจลอะไรเจ๊ครูไอ้ครูบอกครูทุ่มบหรือก็ครูทุ่มบไปครูเตี้ยอ๋อให้สับเม็ดดันอยู่บ้างอะไรจับดันเตี้ยแล้วบองกัดเจ้าแต่เนอตีสะสุดได้จับเตี้ยเย้สะติโมเปลี่ยนอนาคตปับโอนโมเปลี่ยนอนาคตประเดี๋ยวเมียนหรือก็กราบ้างจ้าซาหรือก็กมอาเล็กเตี้ยคือเล็กเตี้ยมากับเพลย์มั้งเล็กเตี้ยยัยอะไรเนี่ยโอ้อะไรตอนไหนของโต๊ะมือเกย์เลยเสียยูๆเต้ขู่โจลหมอขู่เสียอะไรเมื่อตอนคู่เพลงกันโอ้รอบสลักติดนะสับหมูดองอ่ะโอ้ยน้องสับยูบ้องแต่เตี้ยนะหมูดองไม่ดองสับแต่หมูดองไงสับยูไงจ้าให้พ่อจองมือพี่ไอ้จำแผลบ้องออกมาจากบ้องใหญ่ตามพี่ขออย่างไอ้วิ่งยังไงขู่นี่สับหมูดองก็จะสับเบี้ยยังมาได้เลยนะบ้องหมูดองจ้าบ้านมันเลยmìnhตัวเนี่ยรอบพ่อแกเอาตำบวชเนาะไอ้จังมาไพ่บ้านบวชบ้าแต่ยังมาใส่ใจสับเบี้ยมาสักคนจ่าเตี้ยเจ๊โอ้นี่ตำโจรแม่เจ๊จับได้นะจับได้นะจับได้นะได้สดัมได้สดัมมาเซิร์ชโอ้ยขันน่ะได้สดัมเออจับมวยบ้านนั่นนะได้ช่วยมวยเตี้ยอ๋อจ้าเนี่ยกูช่วยมือเนี่ยมันเจ็ดนั่นจับมือไอ้ต่อไปผมใบบกปีนยกนี่มันได้นี่คือข้างไอ้ช่วยบางเยืองนะทางนี้คือข้างสองซาเยืองจะหาสบีงัวไปchẳngไรชอมตัวเนี่ยจ้าอัดเด็กเตี้ยchẳngไรปีบอจับชอมchẳngไรสองซาเยืองแกช่วยดำหนาเช้าเยืองแต่ซาเยืองchẳngไรตัวได้chẳngไรโอ้บอไอ้หันนี่ยำจ่าและหันนี่จำมาลักเตี้ยมือจำไม่ได้ไหมจำมาลักเตี้ยมือจำมาสลักเตี้ยจำมาสลักเตี้ยสลักเตี้ยบ้านขม้าบ้านจังไรแมนอะไรปีซาวด์อะไรจ้ามาสลักบ้านได้บอสจีน่ะซองครับซองอ่ะจ้าเนี่ยยำซองถ้าบอสเจียจ้าบอสเจียจ้าบอสเจียได้ยังไงได้ยังไงเคยได้นั่งลูกซองเหรอมาผมเลยมือเปล่าซองเราเปล่าเบี้ยไม่ไม่สะอาดไปเมียนเยอะบอสจีเปล่าน้องสะอาดเมียนหรือก็สะอาดได้บ่มน้องเป็นจัดระบบโอนแต่ถือการนุ๊กสมัยสลักนั่งรอนะจ้าจังไรตีแล้วไอ้น้องถ้าใครกับอะไรเจ้าเราชอบเล่นใบดำนาให้ใบครับใบไอ้ช่วงน้ำมันไอ้ท่าลอยแม่เนี่ยเตี้ยเนี่ยเตี้ยได้ประโยชน์เตี้ยไม่จับใบน้ำมันลอยมาถ้าชอบจะสมอคนจานในกรรมการชอบนาตีโอ้จ้าโอ้เลยตน้องเบียร์ราคาเบติกาเลยด้วยงัดต่อรำล้อตั้งเอาคนนี้ไปใจเบียร์จังย่อมาตู้ใจโอ้ยำใส่ใจเลยมันหมายไม่ยกแผมตู้จะใช่ใช่จังมาตู้ย่อไม่กูย่โกนจ้าไม่กูย่อตู้นี่ไม่กูโอ้ยตีไรตั้งสายเปียดtay nhóc chắc lâu ba đây mà nhóc cha lên sợi tắc trên ông ai chặt ban tu nó nhóc bầm non một nam ông ai cựa ban sủng rái cho chặt mà tu tiên sân ạ nhóm ấp bầm món ai cái nhóc ấp mẹ đoạt sợi lọ xong mà tới chặt ai à ai cụ ba ơi ba lọ ba kê khơi nhé rùm lon cà phê nhóc ma hơi ở đây đây cái thang
ក្រោយពេលភ្លៀងមេឃស្រឡះល្អក្រោយពេលភ្លៀងច្រើនតែបាញ់ចង់បានន័យថាបថាឯងបានសម្រេចដោយបំណងហ៎ចាឥឡូវចេះនេះស្លឹកនេះគឺថ្ងៃក្រោយបងអូនបើកការដ្ឋានធំហ៎ចាអូនការដ្ឋានចំប្រុសមកចាំបងចាំចូលទៅទីហ្នឹងហ្មងយកតែការចាំលើផ្ដោអញ្ចឹងនិយាយរួមទៅគឺមកជីវិតបងឯងគឺត្រូវតែចាំគេបើមិនចាំគេបងឯងអត់មានអនាគតទេយល់ទេជីវិតអត់បបររុងរឿងអត់បបររុងរឿងទេអញ្ចឹងគ្រូមើលតែប៉ុណ្ណឹងពួកបងឯងវាអត់មានទៅមុខទេអនាគតបងឯងនៅតែសិល្បៈហ្នឹងទេបានហើយណាចាំអ្នកក្រោយមួយខែក្រោយបានមើលបានទៀតខែជាអ្នកទៀតអវកាសអូនគ្រូអត់បិចដែរអត់ទេអត់ទេអូនគ្រូបានញុកដែរអរគុណបាទអរគុណច្រើនវគ្គនេះយើងបានបញ្ចប់ជួបគ្នាវគ្គក្រោយជាបន្តអញ្ញាស្ដាប់មួយ Pleasant